នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សងចិត្តជាមួយនឹងបណ្ឌិតハโรសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នទីគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទដោយមដេចដែលហៅថាមិត្តព្រះគម្ពីរយ៉ូហានចំពោះ15ខ15ខ្ញុំមិនហៅអ្នកថាជាបើបំរើទៀតទេទឹកបើបំរើមិនដឹងថាជាវាយធ្វើឲ្យໄວឡើយ ពន្តែខ្ញុំហៅអ្នករកគ្នាថាជាសម្លាញ់ព្រោះខ្ញុំបានឲ្យអ្នករកគ្នាដឹងគ្រប់ការទាំងអស់ដែលខ្ញុំលឺពីព្រះវរបិតាខ្ញុំមកព្រះគម្ពីរយ៉ូហានជំពូក15ខ15ព្រៃម្នាក់ស្ដាប់ជទីមេត្រីជពីទូម្នាក់ឈ្មោះរ៉ូឡូមេជថាមនុស្សភាគច្រើនអាចបង្កើតបានអ្នកស្គាល់គ្នាចាប់ពី500ទៅ2500អ្នកជារៀងរាល់ឆ្នាំអ្នកទាំងនោះអាចជាមនុស្សដែលអ្នកធ្វើការជាមួយមនុស្សដែលអ្នកជួបនៅឯក្រុមជំនុំនៅសាលារៀនជាមនុស្សដែលយើងជួបនៅតាមផ្លូវតាមផ្សារនិងកន្លែងផ្សេងទៀត ឬក៏ជាអ្នកដែលរស់នៅក្នុងភូមិឬក៏សហគមន៍ជាមួយយើងពួកគេអាចជាអ្នកលូដោនៅហាងចាប់ហួយជាអ្នកលូសាងជាគ្រូពេទ្យឬក៏មនុស្សផ្សេងទៀតហើយអ្នកក៏ងក់ក្បាលបកដៃដោយគោរពនៅពេលដែលអ្នកជួបពួកគេនៅកន្លែងណាមួយប៉ុន្តែជាស្ដែងមនុស្សដែលអ្នកស្គាល់ phic ច្រើនមិនអាចត្រូវបានចាត់ទុកជាមនុស្សដែលពិតជាប្រភេទនិមិត្តដែលអាចឈរជាមួយអ្នកទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយនោះឡើយ ប៉ុន្តែចេញពីចំនួននៅច្រៅនោះគាត់ជឿថាជាមិត្តជុំមានតែ7អ្នកប៉ុណ្ណោះគឺជាមិត្តដពិតសំណួរសួរថាពេលខ្លះយើងប្រើពាក្យមួយដើម្បីពន្យល់អំពីមនុស្សដែលអ្នកស្គាល់ថាជាមិត្តมันអាចពឹងបានប៉ុន្តែតើបុគ្គលបែបនេះជាមិត្តដែរឬទេដូច្នេះសំណួរសួរដតថាដោយមតិដែរហៅថាមិត្តសុភាសិតអារាប់មួយជួយឆ្លើយសំណួរនេះបានមិត្តគឺជាបុគ្គលម្នាក់ដែលយើងអាចរៀបរាប់ดวงចិត្តរបស់យើងទាំងអង្កាមនិងទាំងស្រូវលីលំជាមួយគ្នាដោយដឹងថា ដែលតុនភ្លុនបំផុលរបស់គាត់នឹងរែងវារក្សាទុកនៅវ័យដែលមានម្លៃឲ្យដល់ខ្យល់នឹងហាមទីជិតសបអរគាត់នឹងភ្លុំចោលអវ័យដែលគ្មានម្លៃហើយនេះពិតជាសុភិសិទ្ធិដ៏មាននៃមែនតែនសំណួរជាបន្តសួរថាតើអ្នកមានមិត្តដ៏ពិតប្រមាណអ្នកហើយនៅក្នុងព័ត៌មានកិច្ចគាយឡាញយើងទទួលបានសម្បុតនឹងអ៊ីមែលជាច្រើនតាកទួងនឹងតំណែងតំណងคลែងคลายនិងបបបែកខ្ញុំកំពុងតែគិតដល់សម្បុតដ៏សកសៅរបស់យុវជនម្នាក់ ដែលជួបនឹងការបរាជ័យក្នុងអភិបិភិជាអ្នកដែលហាក់មានបញ្ហាក្នុងការចោះសំរងជាមួយមនុស្សនៅកន្លែងការងាររបស់គាត់ទៀតផងហើយក្រោយមកបានសរសេរថាខ្ញុំនឹងហ៊ានលះបង់សឹងតែអវ័យគ្រប់យ៉ាងសម្រាប់មិត្តដ៏ពិតម្នាក់ប៉ុណ្ណោះអញ្ចឹងធ្វើតើអ្នកធ្លាប់មាននឿងរាវដូចជាបារោះម្នាក់នេះដែរឬទេយ៉ាងណាមិញខ្ញុំឆ្ងល់ថាគាត់ប្រហែលជាកំពុងអង្គុយរងចាំនៅណាម្នាក់មកបង្កើតមិត្តភាពជាមួយគាត់ដូចជារងចាំឲ្យជួនមិនស្គាល់មុខម្នាក់ចែកគេមរតកដល់គាត់ហើយមើលទៅ រឿងបែបនេះມັນកើតឡើងនោះឡើយដោយអ្វីផ្សេងដែលមានដំណライយ៉ាងព្រឹកប្រកតមិធភាពក៏ត្រូវការមានការប្រឹងប្រែងស្វែងរកគ្រូជាការប្រទុយប្រឋានផងដែរមិធភាពចាប់ដើមឡើងនៅពេលដែលអ្នកឆូងទៅរកបុគ្គលម្នាក់ទៀតព្រះកំភិសិទ្ធិសុភិសិតចម្ពុ18ខ24ចែងថាអ្នកណាដែលសំដែងនិភិបរុរិរៈតេអ្នកនោះប្រកាសជាមានមិធភៈហើយតើនេះអាចខ្លះជាបញ្ហារបស់អ្នកដែរឬទេលោកឧត្តមសនេយជួយប៉ាតិនជាបរិសុទ្ធម្នាក់ដែលមានទាបកសលយ៉ាងអស្ចារ្យ ប៉ុន្តែគាត់បែរជាមានមិត្តភក្តិតិចតួចបំផុតអ្នកសរសេរជីវប្រវត្តិរបស់គាត់ម្នាក់បានសរសេរអំពីគាត់ថាគាត់បានទទួលស័ក្តិជាឧត្តមសេនីទទួលបានមេដៃនិងកិត្តិយសប៉ុន្តែគាត់មិនដែលបង្កើតបានមិត្តភក្តិណាម្នាក់ឡើយគួរចម្លែកណាស់មែនទេតើបរិយ័ន្តម្នាក់ដែលមានងារជាឋានៈដឹកនាំរបស់មនុស្សជាច្រើនហើយទទួលបានការគោរពតែចង់បញ្ចប់បែរជាមិនត្រូវបាននរណាម្នាក់ចាត់ទុកជាមិត្តពិតទៅវិញ បុគ្គលម្នាក់ដែលបដាច់ខ្លួនចេញឆ្ងាយពីមនុស្សប្រកបជាមិនមានមិត្តភ័ក្តិចរាល់ឡើយអ្នកប្រហែលជាចង់បានមិត្តភ័ក្តិប៉ុន្តែនៅទីបំផុតអ្នកហាក់ដូចជាគ្មានមិត្តភ័ក្តិទៅវិញអ្នកដកខ្លួនមិនមែនដោយសារតែអ្នកខ្លាចក្នុងការរាប់អានពួកគេនោះឡើយប៉ុន្តែដោយសារតែអ្នកមានអារម្មណ៍ថាខ្លួនมันលអរក្រုပ်ក្រួនឬมันមានអារម្មណ៍សន្តិសុខនៅក្នុងចិត្តអ្នកខ្លាចថាគេបដិសេធអ្នកជាដើមនៅក្នុងលោកនេះវានឹងតែងតែមានមនុស្ស ដែលមានចំណាប់អារម្មណ៍គំនិតនិងយោបល់ដូចអ្នកហើយក៏មានមនុស្សដែលធ្វើបាបមិត្តរបស់ខ្លួនយ៉ាងធំខ្លាំងខ្លាផងដែរវាមាននៅរឿងដូចចម្លែកមួយអំពីមិត្តភ័ក្តិបុគ្គលពីរនាក់អាចមកពីសាវតាសង្គមពីខុសគ្នាហើយថែមទាំងចេញពីចំនួនខុសគ្នានិងវប្បធម៌ខុសគ្នាទៀតផងប៉ុន្តែពួកគេបែរខ្លាយចិត្តភ័ក្តិយ៉ាងជិតស្និទ្ធទោះបីជាមានភាពខុសគ្នាក៏ដោយសូមចាំថាដើម្បីមានមិត្តអ្នកត្រូវតែខ្លាយចិត្តមិត្តរបស់គេសិនសូមពិចារណានៅមេរៀនថ្ងៃនេះសូមអរគុណ សូមព្រះជាម្ចាស់ប្រទានពរខគម្ពីរយូហានសម្រាប់អានបន្ថែមនៅក្នុងព្រះគម្ពីរយូហានជំពូក15ពីខ1ដល់ខ15ប្រិយមិត្តតើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា ប <oticality> ើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org